ដល់សួស្តីពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះព្រែកប្រាបេតាហ្វាមបាទវាចេញវីដេអូបាទវីដេអូមួយคลิปបាទដោយសារតែយើងឈរបាញ់ទឹកហ្នឹងបាទឈរបាញ់ទឹកក៏ឆ្លៀតថតវីដេអូចែកជូនដល់បងប្អូនយើងដែលស្រឡាញ់ត្រីបាទបាទដោយសារតែមួយរយៈនេះនៅបាទនៅខ្មែរនេះគឺចិត្តចូលឆ្នាំខ្មែរនេះគឺក្តៅបងប្អូនណាក្តៅហើយថ្ងៃនេះថ្ងៃចូលឆ្នាំខ្មែរថ្ងៃចុងក្រោយបងប្អូនបាទ ប៉ុន្តែម៉ោងនេះគឺម៉ោងបាទម៉ោង1ជាងបាទ1កន្លះបាទគឺក្តៅបាទក្តៅមែនទែនបងប្អូនបាទតោះអញ្ចឹងខ្ញុំបាញ់ទឹកបងប្អូនមើលបាញ់ទឹកបាទខ្ញុំបីតកែវអញ្ចឹងក៏យើងបាញ់ឲ្យវាបាទកែត្រីដែលយើងឡើងចិញ្ចឹមហើយបាទយើងបាញ់ពីលើពីក្រោមហ្នឹងបាញ់ជោកបាទហ្វាមតែម្ដងបាទអាហ្នឹងបាទយើងអាចទប់កម្ដៅបានខ្លះបើមិនអញ្ចឹងទេគឺត្រីយើងវាចាប់ផ្ដើមលែងសូវស៊ីចំណីហើយវាបាទវាស្វិតស្វិតខ្លួនបាទស្វិតខ្លួនហើយពាក់ព័ន្ធការក្តៅនេះបាទយើងវិធីសាស្ត្រទប់វាមានតែបាទជំលះជំលះចេញឬក៏យើងក្របហ៎បងប្អូនបាទយើងចំទឹកឲ្យជ្រៅជ្រៅច្រើនច្រើននេះក្របវាបាទបើមិនអញ្ចឹងទេគឺត្រីរបស់យើងហ្នឹងគឺខូចបាទខូចគុណភាពត្រីអញ្ចឹងគឺខ្ញុំបាញ់បងប្អូនណាឈរបាញ់អញ្ចឹងតែម្ដង ចូលបាញ់ដោយមិនចាំបាច់ខ្លាចតទឹកស្អីទេបាទអត់ទេបាទគឺបាញ់ទាំងអស់បាទមិនថាបងប្អូនមើលបាទព្រោះកន្លែងនេះកន្លែងត្រីតែពេលអញ្ចឹងយើងបាញ់វាសើមជួបមិនថាដំបូលមិនថាស្អីទេបាទបាញ់ទាំងអស់ហើយប្រហែលជាឆ្នាំក្រោយបើវានៅតែក្តៅជាងទៀតរៀបប្រព័ន្ធទឹកហើយបងប្អូនឥឡូវយើងបាញ់បងប្អូនមើលជោគអស់បាទបាញ់ទាំងអស់បាទ មិនថាកធុនទូចកធុនធំបាទត្រីតូចត្រីធំត្រីតណាត្រីតណីអីទេបាទឥឡូវយើងមកបាញ់ខាងនេះម្ដងបាទបាទសម្រាប់អ្នកចំត្រីបងប្អូនហើយយើងបាទយើងចំត្រីយើងថែទាំវាវាអត់កើតបាទអញ្ចឹងឥឡូវយើងមកបាញ់បងប្អូនមើលនេះម្ដងសូមបីតតយោទឹកដែលចេញមកនេះក៏ទឹកដែលយើងបាញ់ទៅនេះក៏រៀងក្តៅក្តៅដែរបងប្អូនបាទព្រោះយោយើងរត់កាត់បាទរត់កាត់ដីខ្សាច់ហើយធុងនេះជាធុងតនេកបងប្អូនធុងដាក់ត្រីដេកក្រោយពីចូលឆ្នាំរួចនេះយើងកំពុងសលិចត្រីឡើងចំទៀតហើយបងប្អូនឡើងថែអញ្ចឹងបងប្អូនបាទគឺយើងបាញ់បាញ់វាបាញ់ចន្លោះទូចន្លោះអីហ្នឹងបាទបាញ់ឲ្យសើមទាំងអស់បាទព្រោះក្តៅណាស់បាទកម្ដៅថ្ងៃនេះមិនដឹងឡើងប្រហែលអង្សាអីទេហើយយើងតិចទៀតហ្នឹងក៏ត្រូវជូនក្មួយៗទៅលេងបាញ់ទឹកដែរបាទនៅខាងស្រុកគៀនស្វាយនោះគៀនស្វាយក្រៅបាទតែឆ្លៀតយើងឆ្លៀតមកមើលត្រីដាក់ចំណីដាក់អីទៅយើងក៏ឆ្លៀតបាញ់ទឹកដោយសារវាក្តៅពេកបងប្អូនបាទកែវផ្សៃរបស់យើងហ្នឹងក៏បាញ់ឲ្យសើមទាំងអស់ដែរតុកណាសើមទាំងអស់ណាសកាសធាតុហើយបាញ់នេះគឺបាញ់រាល់ថ្ងៃតែម្ដងបងប្អូនបាញ់រាល់ថ្ងៃបាទអត់មានយើងបាញ់តែមួយអារម្មណ៍នឹកឃើញទេអត់ទេបាទបាញ់រាល់ថ្ងៃបងមើលបាញ់បាទហ្នឹងហើយសម្រាប់បងប្អូនណាដែលមានចម្ងល់បាទមានចម្ងល់ពាក់ព័ន្ធនឹងការថែទាំត្រីខាំចិញ្ចឹមត្រីខាំមានបញ្ហាបងប្អូនអាចខមមិននៅខាងក្រោមវីដេអូនេះដើម្បីឲ្យខ្ញុំធ្វើវីដេអូថ្មីថ្មីចែកជូនជាបទពិសោធន៍ជូនដល់បងប្អូនយើងបាទអរគុណជម្រាបលាបាយបាយ។